បាទសូមជម្រាបសួរហើយក៏សួស្តីទៅដល់បងប្អូនទស្សនាវីដេអូខ្ញុំទាំងអស់គ្នាដែរហើយថ្ងៃនេះដែរខ្ញុំលើកយកវីដេអូមួយប្រភេទទៀតដែលតាក់ទងនឹងបក្សីប្រមាញ់ដដែរហើយបក្សីប្រមាញ់ប្រភេទនេះពុំមាននៅកម្ពុជាឬក៏នៅអាស៊ីយើងទេហើយភាគច្រើនបក្សីប្រមាញ់ប្រភេទនេះមាននៅប៉ែកអឺរ៉ុបហើយប្រភេទដែលបក្សីប្រមាញ់ប្រភេទនេះមានឈ្មោះថា Cooper Hawk បានថាស្ទាំង Cooper ស្ទាំង Cooper នេះគឺមានដើមកំណើតដែលវារស់នៅតែម្ដងគឺនៅភូមិភាគប្រទេសអាមេរិកនោះបងប្អូននៅអាមេរិកដែលមានដើមកំណើតនៅភូមិភាគខាងជើងរដ្ឋកាលីហ្វ័រញ៉ាជាទូទៅវាចំណាក់ស្រុកចម្ងាយផ្លូវប្រហែលជា1637គីឡូម៉ែត្រនៅរដូវរងាវាមកប្រទេសមិចស៊ិចហើយនឹងអាមេរិកកណ្ដាលហើយនឹងកាណាដាខាងត្បូងផងដែរចំពោះបក្សីប្រមាញ់ប្រភេទនេះគឺប្រមាញ់គួសមណាស់បងប្អូនទម្ងន់ខ្លួនទូចទេប្រមាញ់ល្អដែរតាបងប្អូនប្រមាញ់អែមហើយភាគច្រើនពួកនៅអាមេរិកឬក៏បងប្អូននៅប៉ែកអឺរ៉ុបអីគឺចូលចិត្តលេងប្រភេទស្ទាំងពេលនេះដែរវាមានទម្ងន់ខ្លួនតូចហើយប្រមាញ់សត្វស្លាបទូចទូចឬក៏កំប្រុកផងដែរបងប្អូនទម្ងន់ខ្លួនរបស់សត្វនេះគឺมันធ្ងន់ទេបងប្អូនទម្ងន់វាប្រហែលជាឈ្មោលសំទោសចន្លោះឈ្មោលសត្វញីគឺទម្ងន់វាពី2ខាំ20ទៅ4ខាំ10ទេបងប្អូនទម្ងន់វាហើយចំនួនរបស់វាគឺមានច្រើនណាស់បងប្អូនចំនួនរបស់វាមានរហូតដល់800,000ក្បាលហ្នឹងអញ្ចឹងភាគច្រើនសត្វប្រភេទនេះ800,000ក្បាលគឺគេរាប់បញ្ចូលតែផ្នែកសហរដ្ឋអាមេរិកហើយនិងកាណាដាទេបងប្អូននៅតែប្រទេសពីរហ្នឹងទេគឺវាមានចំនួនច្រើនអញ្ចឹងចំពោះប្រទេសផ្សេងផ្សេងដែលវាបំលាស់ទីទៅគឺគេអត់រាប់បញ្ចូលទេអញ្ចឹងវាចំនួនវាច្រើនណាស់បងប្អូនចំនួនវាច្រើនហើយទំហំខ្លួនរបស់វាគឺ37ទៅ39សង់ទីម៉ែត្រហើយទម្ងន់ខ្លួនដូចខ្ញុំបញ្ជាក់អញ្ចឹងគឺ220ក្រាមទៅ410ក្រាមគឺស្មើនឹង2ខាំ20ទៅ4ខាំ10អញ្ចឹងបងប្អូន4ខាំ10ហើយប្រវែងស្លាប់គឺ62ទៅ90សង់ទីម៉ែត្រហើយអាយុជីវិតដែលវារស់នៅនៅលើផែនដីប្រហែលជា12ឆ្នាំអញ្ចឹងវាវែងដែរគួរសមដែរបងប្អូនស្ទាំងពេលនេះវែងដែរហើយបីបង្កាត់ពូចាប់ពីចន្លោះពី4ឆ្នាំឡើងទៅបងប្អូន4ឆ្នាំឬក៏2ឆ្នាំហ្នឹង2ឆ្នាំឬ4ឆ្នាំបងប្អូនតែយើងអាចថាចាប់យក4ឆ្នាំមកទៅបងប្អូនហើយរដូវបង្កាត់ពូជចាប់ពីខែ February March May បានថាកុម្ភៈឧសភាមេសាហ្នឹងគឺរដូវវាហើយបងប្អូនហើយពងបានពី1ទៅ6ពងច្រើនណាស់បងប្អូនពងច្រើនណាស់ចំណាត់ថ្នាក់នេះការកកូនគឺអាចដល់5គ្រាប់ទៅ4គ្រាប់ឬក៏អាច6គ្រាប់ក៏មានដែរពងអញ្ចឹងបានវាសម្បូរបងប្អូនដោយសារវាពងច្រើនហើយក៏កូនវាក៏ខ្លាំងដែរពងវាពណ៌សដូចពងមន់អញ្ចឹងបងប្អូនពណ៌សដូចពងមន់ស្រុកយើងអញ្ចឹងប្រហែលគ្នាពងទាហ្នឹងហើយក្រាប់ពងពី30ទៅ36ថ្ងៃបញ្ចុកចំណីកូនពី27ទៅ34ថ្ងៃបងប្អូនបើថារយៈវាបញ្ចុកចំណីកូនគឺវាពេលខ្លីជាងស្ទាំងរតីបងប្អូនពេលខ្លីហើយពពួកបក្សីប្រភេទនេះភាគច្រើនស៊ីសត្វល្អិតទូចទូចបក្សីទូចទូចស៊ីកំប្រុកស៊ីបជីវស៊ីកណ្ដុលហើយនឹងពេលខ្លះក៏វាស៊ីល្មុនទូចទូចផងដែរល្មុនទូចទូចដូចជាពួកបង្គួយថ្លែនហ្នឹងក៏វាស៊ីដែរបងប្អូនស៊ីដូចគ្នាហើយល្បឿននៃការហោះហើរហើយចំពោះល្បឿននៃការហោះហើររបស់វាគឺស្មើនឹង56គីឡូម៉ែត្រក្នុងមួយម៉ោងបងប្អូនយឺតដែរទេបងប្អូនស្ទាំងពេលនេះយឺតទេប៉ុន្តែបងប្អូនពួកអឺរ៉ុបគឺមានសម្បូរលេងច្រើនពពួក Cooper នេះបងប្អូន Cooper អត់មាននៅអាស៊ីយើងទេបងប្អូននៅកម្ពុជាយើងក៏អត់មានដែរនៅថៃនៅវៀតណាមនិយាយទៅអាស៊ីយើងអត់មានទេប្រភេទស្ទាំងពេកនេះហើយបើវាម្លាស់ទីគឺវាឆ្ងាយដែរបងប្អូនវាប្រើចងាយផ្លូវរហូតដល់1000គីឡូម៉ែត្រជាងដើម្បីម្លាស់ទីមកកាច់សម្បុកឬក៏រកចំណីអាហារប៉ុន្តែដល់ឡៃវាមកដល់កម្ពុជាយើងឬក៏ពីបស៊ីទេគឺវានៅឆ្ងាយពេកបងប្អូនបើសិនជាស៊ីយើងនៅចិត្តនឹងអីវាអាចមានម្លាស់ទីមកដែរហើយតំនឹងខ្លួនវាគឺទូចល្មមទេបងប្អូនទូចល្មមទេយើងអាចនិយាយបានថាវាល្មមកាន់គីឡូវាទូចល្អហើយការបំាញ់របស់វាគឺស្ទាត់ចំណាញដែរបងប្អូនការបំាញ់ស្អាតល្អហ៎បងប្អូនល្អហ៎ free fly លើអាកាសគឺអែមហ៎បងប្អូនស្ទាំងពេលនេះហើយជាទូទៅតម្រងខ្លួនបាក់ផ្សៃប្រមាញ់នៅប៉ែកអឺរ៉ុបគឺអត់ជាខុសគ្នាប្រហែលទេបងប្អូនខុសតាទំហំនិងខុសមានតិចតួយតួយទេគឺទម្រង់ខ្លួនគឺយើងអាចនិយាយបានថាវាស្តៀងនឹងកោស្តៀងនឹងពពួក Falcon ឬក៏ពពួកស្ទាំងដែលខ្ញុំធ្វើពីមុនមកដែរដូចគ្នាបងប្អូនវាអត់សូវជាខុសគ្នាទេវាដូចគ្នាតែម្ដងបងប្អូនស្តៀងវាដូចគ្នាលំនាំស្ទាំងផ្លាប់ឆែងតិច
លំនាំកោហន្ទីវាល្អៀងល្អៀងគ្នាទេបងប្អូនប៉ុន្តែពូជវាមានច្រើននៅប៉ែអឺរ៉ុបប៉ែអឺរ៉ុបគឺមានច្រើនបងប្អូនមិនថានៅប៉ែអឺរ៉ុបទេសូម្បីតែអាស៊ីយើងក៏មានច្រើនដែរពូជប្រភេទស្ទាំងបងប្អូនប្រភេទស្ទាំងនៅអាស៊ីយើងក៏មានច្រើនដែរគ្រាន់តែពេលខ្លះនៅអាស៊ីយើងលេងតែប្រភេទស្ទាំងណាដែលប្រមាញ់បានល្អល្អដូចជាអកភ្នំអកព្រៃច្រើនពណ៌កំប៉ោយខ្លីស្ទាំងអលោកស្លាប់ឆែកយើងលេងតែប្រភេទណាដែលប្រមាញ់បានទេសម្រាប់បងប្អូនពលរដ្ឋទោះតាមិនមែនប្រមាញ់បានក៏គាត់យកមកចិញ្ចឹមថែសាដែរហើយគាត់គឺស្រឡាញ់ខ្លាំងបងប្អូនស្រឡាញ់បាក់សីប្រមាញ់ឬក៏ប្រភេទមិនប្រមាញ់ដូចជាសេដូចជាពួកបាក់សីប្រផ្សេងផ្សេងទៀតក៏បងប្អូនអរ៉ុបគាត់ចិញ្ចឹមច្រើនបងប្អូនមិនថាតែប្រភេទបាក់សីទេមិនគឺបងប្អូនអរ៉ុបគាត់ចិញ្ចឹមល្មូនខ្លះអាចចិញ្ចឹមក្រពើចំអណ្ដើកកម្ពុជាយើងក៏មានអ្នកស្រឡាញ់ខាងល្មូនច្រើនដែរបងប្អូនមិនអត់ទេកម្ពុជាយើងអ្នកស្រឡាញ់ល្មូនច្រើនដែរល្មូនខ្លះក៏មានតម្លៃថ្លៃថ្លៃដែរគាត់ទិញចូលពីស្រុកក្រៅមកក៏មានតម្លៃថ្លៃថ្លៃដែរបងប្អូនមិនថោកទេហើយតម្លៃខ្ញុំអត់បញ្ជាក់ទេបងប្អូនចំពោះបាក់សីប្រមាញ់ពួក Cooper ខ្ញុំអត់បញ្ជាក់តម្លៃទេដោយសារវាមិនមែនជាបាក់សីក្នុងស្រុកយើងហើយគោយើងចង់រត់ទិញក៏វាអត់មានដែរបងប្អូនអត់មានទេទោះយើងដឹងតម្លៃក៏ពិបាកនៅក្នុងការទិញដែរបងប្អូនឧទាហរណ៍ថាខ្ញុំបញ្ជាក់តម្លៃថានៅខាងអឺរ៉ុបគាត់លក់$55ឬក៏$210តែសម្រាប់កម្ពុជាយើងវាអត់មានតម្លៃនឹងទេបងប្អូនវាអត់មានតម្លៃទេអត់មានតម្លៃនឹងសោះតែម្ដងហើយចំពោះបាក់សី Cooper ពេលដែលវាចាស់ឆ្នាំបងប្អូនភ្នែកវាក្រហមហើយទ្រូងវារៀងការស្បូវបងប្អូនការស្បូវអញ្ចឹងមើលទៅស្អាតម្យ៉ាងដែរបងប្អូនហើយកតុយវារបៀបនឹងអឿនអិនរបៀបកោសរបៀបអីដូចគ្នាបងប្អូនបានថាវាលៀងលៀងគ្នាទេបងប្អូនតែខុសទំហំខុសប្រភេទរោមពេលដែលវាចាស់ឆ្នាំពេលដែលវានៅទូចទូចយើងមើលទៅវាស្រៀងគ្នាទេបងប្អូន Cooper ពេលប្រមាញ់គឺស្អាតហើយលឿនល្អបងប្អូនលឿនល្បឿនវា50គីឡូម៉ែត្រជាងមែន60ម៉ែត្រតែល្បឿនវាអែមបងប្អូនល្បឿនវាអែមល្បឿនវាលឿនល្អបងប្អូនលឿនយើងគិតថាប្រភេទស្ទាំងទូចប៉ុណ្ណឹងហើយល្បឿនប៉ុណ្ណឹងគឺប្រហែលតែមករិចឬក៏ស្កាកែវតែមកចាប់ស្រុកអីអត់អីទេបងប្អូនបានប្រហែលស្អាតហើយណាមួយបើយើងត្រូវយើងខ្ជិលដើរនៅក្នុងព្រៃយើងប្រហែលលក្ខណៈជាជិះម៉ូតូជិះឡានឬក៏ជិះកង់ដេញអីដើរដេញតាមភូមិតាមស្រុកអីក៏ល្អដែរហើយទម្ងន់ខ្លួនវាគឺមកល្មមបងប្អូនមកល្មមកាន់យើងនិយាយបានថាវាស្រាលមកល្មមតែ2ខាំ20ឬក៏4ខាំ10អីយើងទម្លាក់គីឡូលីទៅសល់តែ3ខាំហាំឬក៏តែ1ខាំជាងតិចតួចយើងកាន់យើងស្រាលខ្លួនល្អបងប្អូនស្រាលខ្លួនអត់ធ្ងន់ទេហើយចំពោះបាក់សីទូចទូចបែបនេះពួកអឺរ៉ុបបើគាត់អត់ពីយកទៅប្រមាញ់គឺគាត់ចងស្បោងមានកំប៉ុងមួយយ៉ាងទៅស្រុកវាចូលកំប៉ុងទៅទៅពេលដែលចងប្រមាញ់ដកមកប្រមាញ់ឬក៏អ្នកខ្លះគេដាក់នៅក្នុងកាបូបដាក់ឆ្មាដាក់ឆ្កែស្ពីវាក្រោយបងប្អូនពួកសัตว์ទុយទុយវាសំណុកបំលាស់ទីជាងសัตว์ធំបើសัตว์ធំយើងត្រូវការកេះធំធំដូចជាប្រភេទហារីឬពេលប្រភេទអកភ្នំឯងពេលយើងយកទៅខេតយកទៅម្ដងនោះត្រូវការកេះធំធំណាយើងជិះឡានស្ពេសឡានរបស់យើងត្រូវមានកៅអីមួយដាក់វាបាត់បងប្អូនឬក៏គូតក្រោយដាក់ថាធុងវាទៅតឹង45ទៅតឹង35បដ ாய் 5ជាងអញ្ចឹងកពស់វា45មួយទៀតទៅវាយើងកពស់ដែរណាបងប្អូនវាធំអញ្ចឹងចំពោះសัตว์ទូចទូចគឺដូច Kistrel ដូចអីហ្នឹងខាងអឺរ៉ុបគាត់ដាក់កំប៉ុងប្រពន្ធកំប៉ុងទឹកក្រូចយើងប្រហែលជាខ្ទង់75មីលីលីត្រហ្នឹងដាក់កំប៉ុងហើយដាក់នឹងចោលហ្នឹងទៅគាត់មានកំប៉ុងគាត់ដាក់មានអីហឹបទូចមួយដាក់ពេលប្រមាញ់ចុះលើកមកប្រមាញ់បានថាប្រភេទសัตว์ទូចគឺវាងាយស្រួលម្យ៉ាងក្នុងការពេលយើងទៅលេងផ្លូវឆ្ងាយអញ្ចឹងបងប្អូនយើងដាក់គ្នាច្រើនអញ្ចឹងជាធម្មតាទេបងប្អូននៅកម្ពុជាយើងមិនមានជាលក្ខណៈឡានបើកដូចជានៅអឺរ៉ុបអីទៅហាន់ធីងអីមានឡានមានអីទៅប្រមាញ់អីបើកឡានបើកអីគ្នាម្នាក់ឯងទៅអឺរ៉ុបទេពួកអី
rộp quạt sở bộ thôn thiên dân quạt thư tam thôn thiên bảo quản xem hẹp ạ xì dân ở sở bộ thôn thiên dân thư tam thôn thiên ạ xì dân bộ bộn xong bây ta bộ bộ mùi dùm đuốt bì khắc quạt miền lan miền ở chung tuần ấy của quạt bảo tử đấy là xa vì ở xong nâng đầm lấy ở xong nâng đầm lấy nâng cả bảo tử từ bộ mạnh nhớ phụ ấy nà mối phơ nư Campuchia dân đang dẻo với bộ bộn dân mình từ bộ mạnh được nư phụ ở rộp ná phơ xa xa phơ lưng ná bảo lan từ đó chỉ cả đó dưỡng tranh tập đi lâu lum tới học tầm tầm chỉ cùng bạn bạn làm rồi thế tôi làm dưỡng ở đầu của bạn tờ rồi thế không phải bạn tờ rồi thế nhưng nhưng mình chạy thà có phép sát tôi ở đâu quật cho chất liên đại xa vì cho chất đại xa khang ở đâu nó quật liên hỏi vì nghi sưu tục đạn của bọn nghi sưu tục đạn hay nghi sưu tục đạn mình tên hay cho phép sát và phép nở rốt bắt bóng cùng sân sửa đáy mà bọn có sân sửa đáy thế đã sao còn miền mùa thuần còn miền mùa thuần còn đấy còn cùng mình phải hai tháng mà còn còn lì miền chỉ vẽ miền ấy còn đằng này tầm trời chừng dương chừng ấy là sao ở đâu còn miền thuần thiên hay được nhau một chuyện chẳng bộ khúc phơ đang sủng bố rồi sao chín năm tỷ bảy tỷ bốn nó còn chút lì nhảy còn lên cho được lì thôi mà chết ở vì bằng cắt bụi bằng cắt ấy với nhau một bọn nhưng chẳng ấy là sao ở đâu còn sủng bố stand và phết ấy cũng biến này sau bài tuần sai tiêu bay tiêu tức nắng cứ sủng bố à hay su tha rốt quật và mạnh rốt quật và mạnh phư vị ô cho đang chương và tên là thằng tăng ca bộ banh tăng ca và mạnh sát ấy cứ rốt quật thua trả nó một bộ bạn là vị ô cho miếng phần năng tế bộ bạn ở con trang bài bài chấm điểm liền.